គោរពនិងជម្រាបសួរលោកលោកស្រីប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីគណៈនាយកផងដែរនឹងខ្ញុំរិទ្ធម៉ាលីឡាសូមជម្រាបជូននូវព័ត៌មានអន្តរជាតិដែលមានមេត្តាការសំខាន់ៗដូចតទៅនាយករដ្ឋមន្ត្រីអូស្ត្រាលីបន្ថែមកញ្ចប់ថវិកាជំនួយដល់ជីវកម្មនិងប្រជាជនរងគ្រោះពីវិធានការបន្ទុក នាយករដ្ឋមន្ត្រីលីតុយអានីថ្លែងពីលំហូរជនអន្តោប្រវេសន៍ពីបេឡារុសនិងប្រធានIOCជួបជាមួយប្រធានរៀបចំកីឡាអូឡាំពិកតូក្យូឆ្នាំ2020ទស្សនិកជនជាទីគោរពផ្ដើមព័ត៌មានជាដំបូងនេះដែរយើងទៅមើលនៅប្រទេសអូស្ត្រាលីដោយក្រុមមន្ត្រីរដ្ឋាភិបាលអូស្ត្រាលីនៅថ្ងៃអង្គារនេះ បានប្រកាសបន្ថែមកញ្ចប់ថវិកាជំនួយដល់អាជីវកម្មនិងប្រជាជនអូស្ត្រាលីនៅគណៈទីក្រុងស៊ីដនីទំនងជាស្ថិតក្រោមវិធានការបិទគប់ក្នុងសប្តាហ៍ទី4ដោយសារតែការឆ្លងរាតត្បាតមេរោគកូវីដ-19 ថ្មីជាចុងក្រោយនាយករដ្ឋមន្ត្រីលោកស្កតមូរីសនបានថ្លែងថាមេរោគបំលែងខ្លួនដេតានៅក្នុងទីក្រុងស៊ីដនីដែលត្រូវបានគេចាត់ទុកថាងាយនឹងឆ្លងជាងមេរោគកូវីដ-19ដើមនិងមេរោគកូវីដ-19បំលែងខ្លួនមុនៗ កំពុងធ្វើឲ្យវិបត្តិរដ្ឋបាលមានគ្រោះថ្នាក់កាន់តែខ្លាំងអភិបាលរដ្ឋញូសនវែលលោកស្រីក្រេឌីតបេរីជីឃ្លៀនបានថ្លែងថានៅថ្ងៃពុធស្អែកនេះលោកស្រីនឹងប្រកាសថាតើទីក្រុងស៊ីដនីមានប្រជាជនប្រហែល5លាននាក់និងនៅបន្តស្ថិតក្រោមវិធានការបិទគប់ទៀតឬយ៉ាងណារដ្ឋញូសនវែលនៅថ្ងៃអង្គារនេះមានអ្នកឆ្លងថ្មីចំនួន83ករណីដោយក្នុងនោះ21ករណីជាការឆ្លងនៅក្នុងសហគមន៍ ទស្សនិកជនជាទីគោរពងាកទៅប្រទេសលីតុយអានីឯណោះវិញដោយនាយករដ្ឋមន្ត្រីលីតុយអានីអិនគ្រីដាសៃមុនណាយបានថ្លែងកាលពីថ្ងៃច័ន្ទថាអត្រាជោគជ័យនៃការស្នើសុំជ្រកកោននៅក្នុងចំណោមជនអន្តោប្រវេសន៍ដែលលួចចូលក្នុងប្រទេសលីតុយអានីពីព្រំដែនបេឡារុសមានភាគរយទាបគឺស្ទើរតែគ្មានតែម្ដង លោកស្រីបានថ្លែងបន្ថែមថាវិបត្តិជនអន្តោប្រវេសន៍អាចនឹងធ្វើឲ្យក្រុមស្ដាំនិយមយកលេសធ្វើសកម្មភាពនៅក្នុងប្រទេសកាលពីខែមិថុនាអត្រាលួចឆ្លងដែនពីប្រទេសបេឡារុសចូលក្នុងទឹកដីលីតុយអានីបានកើនឡើង 6 ដងដោយធ្វើឲ្យក្រុមអាជ្ញាធរការពារព្រំដែននិងទីភ្នាក់ងារឆ្មាំសមុទ្រអឺរ៉ុប Frogtech មានសម្ពាធកាន់តែខ្លាំងកាលពីពីខែមុនមនុស្សជាង 1500 នាក់ ដែលបានឆ្លងដែនពីប្រទេសបេឡារុសចូលក្នុងទឹកដីលីតុយអានីបានកើនឡើង 20 ដងខ្ពស់ជាងតួលេខកាលពីឆ្នាំមុនភាពតានតឹងរវាងសហភាពអឺរ៉ុបនិងបេឡារុសកាន់តែធ្ងន់ធ្ងរឡើងក្រោយពីបេឡារុសបញ្ជាឲ្យយន្តហោះដឹកអ្នកដំណើរមួយគ្រឿងចុះចតនៅក្នុងទីក្រុងមីនដើម្បីចាប់ខ្លួនអ្នកកាសែតប្រឆាំងម្នាក់ប្រធាននាយដ្ឋមន្ត្រីបេឡារុស អេឡិចសាន់ដឺលូកាហេមកូបានអះអាងថាប្រទេសរបស់លោកនឹងបញ្ឈប់កិច្ចសហប្រតិបត្តិការជាមួយប្លុកសហភាពអឺរ៉ុប ដែលមានប្រទេស 27 ប្រទេសលើការទប់ស្កាត់លំហូរចូលជនអន្តោប្រវេសន៍ដើម្បីជាការសងសឹកទៅនឹងទណ្ឌកម្មសេដ្ឋកិច្ចដែលសហភាពអឺរ៉ុបបានដាក់ទៅលើបេឡារុសជុំវិញវិបត្តិបង្វែរគោលដៅចោះចតយន្តហោះនោះផងដែរការពីថ្ងៃសុក្រសប្តាហ៍មុនក្រុមអាជ្ញាធរលីតុយអានីបានដំឡើងរបងលួសពីជាន់នៅតាមព្រំដែនជាមួយបេឡារុសហើយក៏បានរៀបចំតង់ផ្ដល់ជំរកដល់ជនអន្តោប្រវេសន៍ដែលចេះតែកើនឡើងនោះផងដែរ ទស្សនិកជនជាទីគោរពដែលឡាយសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺលោកតូម៉ាស់បាច់ប្រធានគណៈកម្មាធិការអូឡាំពិកអន្ត្រជាតិ IOC នៅថ្ងៃអង្គារនេះបានជួបជាមួយលោកស្រីស៊ីកូហាស៊ីម៉ូតូប្រធានរៀបចំកីឡាអូឡាំពិកទីក្រុងតូក្យូឆ្នាំ 2020 ដើម្បីថ្លែងអំណរគុណដល់លោកស្រីដែលបានត្រៀមលក្ខណៈទីក្រុងតូក្យូបានយ៉ាងល្អប្រសើរនៅក្នុងការធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាអូឡាំពិកនេះផងដែរ លោកស្រីហាស៊ីម៉ូតូបានថ្លែងថានៅខណៈកំពុងមានបញ្ហាមួយចំនួនលោកស្រីសង្ឃឹមថានឹងអាចដោះស្រាយបញ្ហាទាំងនេះបានតាមរយៈការសម្របសម្រួលដោយផ្អែកទៅលើការណែនាំរបស់លោកបាច់ការពីថ្ងៃច័ន្ទតូក្យូកំពុងដាក់នៅក្នុងភាពអាសន្នជាថ្មីខណៈតួលេខឆ្លងថ្មីនៅក្នុងទីក្រុងកំពុងហក់ឡើងយ៉ាងលឿនហើយក្រែអ្នកជំងឺនៅក្នុងមន្ទីរពេទ្យកំពុងពេញបន្តិចម្ដងៗនៅក្នុងរយៈពេល 10 ថ្ងៃមុនកីឡាអូឡាំពិកទីក្រុងតូក្យូចាប់ផ្ដើម ការដាក់ទីក្រុងតូក្យូនៅក្នុងភាពអាសន្នរយៈពេល 6 សប្តាហ៍នេះគឺជាវិធានការទី 4 នៅក្នុងប្រទេសជប៉ុនចាប់តាំងពីមានការឆ្លងរាតត្បាតនៅក្នុងប្រទេសមកហើយការអនុវត្តរហូតដល់ថ្ងៃទី 22 ខែសីហាវិធានការនេះនឹងគ្របដណ្ដប់រយៈពេលនៃការប្រកួតកីឡាអូឡាំពិកនៅថ្ងៃទី 20 ខែកក្កដាដល់ថ្ងៃទី 8 ខែសីហាពេញតែម្ដង
ហើយប៉ះពាល់ជាចម្បងនោះគឺទស្សនិកជនគ្រប់គ្រងត្រូវបានហាមឃាត់មិនឲ្យចូលទស្សនាដោយផ្ទាល់នោះឡើយពិធីបើកព្រឹត្តិការណ៍កីឡាអូឡាំពិកទីក្រុងតូក្យូនេះនឹងធ្វើឡើងនៅថ្ងៃទី23ខែកក្កដាខាងមុខនេះទស្សនិកជនជាទីគោរពយើងបិទបញ្ចប់ព័ត៌មានជាចុងក្រោយនេះងាកទៅប្រទេសអាហ្វ្រិកខាងត្បូងឯណោះវិញដល់អំពើកុបកម្មបានផ្ទុះឡើងប្រឆាំងទៅនឹងការចាប់អតីតប្រធាននាយកដ្ឋានអាហ្វ្រិកខាងត្បូងចាឃុបស៊ូម៉ាដាក់ពន្ធនាគារកាន់តែមានភាពធ្ងន់ធ្ងរឡើងចាប់តាំងពីថ្ងៃច័ន្ទនៅគណៈក្រុមបាតកោចូលលួចប្លន់នៅតាមទីផ្សារទំនើបនានានៅក្នុងទីក្រុង Johannesburg ដោយដុតកង់ឡានបិទផ្លូវធំៗហើយកងកម្លាំងយោធានិងប៉ូលីសត្រូវបានដាក់ពង្រាយដើម្បីបង្ក្រាបកុបកម្មនេះផងដែរថ្លែងសនរកថាកាលពីយប់ថ្ងៃច័ន្ទប្រធានាធិបតីស៊េរីរ៉ាម៉ាផូសាបានអះអាងថាប៉ូលីសនិងកងយោធាស្ដារសណ្ដាប់ធ្នាប់ឡើងវិញហើយបានអំពាវនាវឲ្យប្រជាជនអាហ្វ្រិកខាងត្បូងទាំងអស់រួមសាមគ្គីគ្នារក្សាសន្តិភាពលោកបានថ្លែងថាមនុស្ស10នាក់បានស្លាប់និងជាង490នាក់ត្រូវបានចាប់ខ្លួនពីបទអំពើហិង្សានិងបំផ្លាញសម្បត្តិសាធារណៈដែលកម្រនឹងកើតមានណាស់នៅក្នុងប្រវត្តិសាស្ត្រនៃលទ្ធិប្រជាធិបតេយ្យរបស់យើងភាពរំជើបរំជួលនោះបានផ្ទុះឡើងកាលពីសប្តាហ៍មុននៅក្នុងខេត្តហ្វាសូឡូណាតែលក្រោយពីស៊ូម៉ាត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារពីបទប្រមាថតុលាការផ្សារទំនើបហាងលក់រថយន្តមួយចំនួននៅតាមតំបន់អ្នកមានភៀកខាងកើតទីក្រុងជូហានេសប៊ឺត្រូវបានបិទទ្វារមុនពេលកំណត់បើទោះបីជាពុំមានការគម្រាមកំហែងដោយផ្ទាល់ក៏ដោយលោកលោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពព័ត៌មានជាតិនិងអន្តរជាតិដែលលោកអ្នកទើបបានទស្សនាអំអញមីនីចាប់តែប៉ុណ្ណេះនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកគណៈនេះនាងខ្ញុំរិទ្ធវ៉ានីឡាព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា